ចប់នៃពិធីបុណ្យអុំទូកនៅខេត្តបន្ទាយមានជ័យគឺថ្ងៃទី30ខែតុលាឆ្នាំ2019ទូកជ័យលាភីចំនួន66ទៅ76នាក់ចំណាត់ថ្នាក់លេខ1បានទៅលើទូកសវណ្ណរាជសីបារមីបន្ទាយមហានគរចំនួន22នាក់ចំណាត់ថ្នាក់លេខ1បានទៅលើទូកសវណ្ណគង្គាមានជ័យបារមីវត្តគង្គាបោះចំនួន5នាក់លេខ1បានទៅលើទូកក្មេងវត្តចំការជែកនេះបតាមការដឹងពីលទ្ធផលការប្រកួតរបស់អាយដាមអ៊ុំរិទ្ធិអភិបាលខេត្តបន្ទាយមានជ័យនៅក្នុងថ្ងៃបិទការប្រកួតដែលប្រព្រឹត្តទៅក្រោមអធិបតីភាពអាយដាមអបនយុត្តិរដ្ឋមន្ត្រីកែកម្ចានប្រធានក្រុមការងារថ្នាក់ជាតិចុះជួយមូលដ្ឋានខេត្តបន្ទាយមានជ័យនិងលោកជំទាវម៉ាម៉ាឡៃព្រមទាំងមានការចូលរួមពីអភិបាលខេត្តអភិបាលរងប្រធានក្រុមអក្សរខេត្តបន្ទាយមានជ័យបាត់ដំបងសៀមរាបបដមជ័យនិងមិត្តបរទេសមកពីស្រះកែវប្រទេសថៃតំណាងអគ្គកុងស៊ុលវៀតណាមប្រចាំខេត្តបាត់ដំបងមន្ត្រីរាជការកងកម្លាំងនិងអ្នកមកទេសនាជិត 30,000 នាក់អាយដាមអ៊ុំរិត្រីអភិបាលខេត្តបន្ទាយមានជ័យមានប្រសាសន៍ថាពិធីបុណ្យអុំទូកនៅខេត្តនេះបានប្រពធ្វើនៅថ្ងៃទី29តុលាហើយបានបញ្ចប់នៅប្រលប់ថ្ងៃទី30ខែតុលាឆ្នាំ2019នៅក្នុងដងស្ទឹងស្រីសុភ័ណ្ឌខាងក្រៅសកលវិទ្យាល័យមានជ័យសង្កាត់ទឹកថ្លាក្រុងស្រីសុភ័ណ្ឌទូកអមបានចូលរួមប្រណាំងមាន26ទូកក្រោយការប្រកួតប្រណាំងដ៏សុខស្វាញក្នុងស្មារតីកីឡាករលទ្ធផលទូកជ័យលាភីបានចំណាត់ថ្នាក់រួមមានទូកចំនួន66ទៅ71អ្នកចំណាត់ថ្នាក់លេខ1បានទៅលើទូកសវណ្ណរាជសីបារមីបន្ទាយមហានគរលេខ2ទូកពិសីមានជ័យបារមីស្រីស្អាតលេខ3ទូកមង្គលបុរីមានជ័យបារមីនៃគន់សន្តិភាពទូកទាំង3មកពីស្រុកមង្គលបុរីចំណុះទូកចំណុះ22អ្នកចំណាត់ថ្នាក់លេខ1បានទៅលើទូកសវណ្ណគង្គាមានជ័យបារមីវត្តអគិបោះលេខ2ទូកអត្រីអន្ត្រីសានជ័យបារមីភ្នំស្វាយទូកចំណុះ5អ្នកលេខ1បានទៅលើទូកក្មេងវត្តចំការជែកនិងចំណុះ5អ្នកចំណាត់ថ្នាក់លេខ1បានទៅលើទូកកូនសារាយតូចទូកកិត្តិយសចំណុះ3អ្នកលេខ1បានទៅលើទូកបុប្ផាគង្គាបោះអាយដាមឧបនាយករដ្ឋមន្ត្រីកែកម្ចានមានប្រសាសន៍កោតសរសើរនិងថ្លែងអំណរគុណដល់រដ្ឋបាលខេត្តបន្ទាយមានជ័យនិងសមាជិកពាក់ព័ន្ធដែលបានរៀបចំបុណ្យអុំទូកអរអំបុកបណ្ដាប្រទីបនិងសុភ័ក្រប្រខែដែលមានទស្សនវិជ្ជានិងទស្សនវិជ្ជាចម្រុះបំរើឱកាសកំសាន្តសប្បាយរបស់ប្រជាពលរដ្ឋក៏ដូចជាភ្ញៀវជាតិអន្តរជាតិបានសប្បាយរីករាយក្រោមម្លប់សុខសន្តិភាពស្ថិរភាពនៃការវិវត្តនៃប្រជាជាតិកម្ពុជាដែលមានរាជរដ្ឋាភិបាលដឹកនាំអាយដាមឧបនាយករដ្ឋមន្ត្រីក៏បានណែនាំដល់រដ្ឋបាលខេត្តបន្តការដឹកនាំអនុវត្តគោលនយោបាយរដ្ឋាភិបាលពិសេសឆ្លើយតបនឹងការវិវត្តនិងឆ្លើយតបសំណុំពរមូលដ្ឋានចុងក្រោយក៏បានផ្ដល់ពានរង្វាន់ទងថវិកាគ្រឿងឧបភោគបរិភោគដល់ទូកជ័យលាភីតាមចំណាត់និងចំណុះទូកដើម្បីជំរុញលើកទឹកចិត្តឲ្យកីឡាករកីឡាការិនីនិងអ្នកស្នេហាកីឡាអុំទូកឲ្យខិតខំបន្តនៅលើក្រោយទៀត